យើងមួយមកចំណងចំណូលចិត្តធំបំផុតរបស់យើងគឺអី ផឹក ចុះខ្ញុំវាយយើងរាល់ថ្ងៃហ្នឹងដោយសារអី ដោយសារផឹក ខ្ញុំជេរយើងរាល់ថ្ងៃដោយសារអី ផឹក ចុះពេលដែលយើងជួបជុំមិត្តភ័ក្តិម្ដងម្ដងណាកន្លែងយើងទៅដើរលេងកន្លែងណាដែលយើងសប្បាយចិត្តបំផុត កន្លែងដែលមានផឹក ហើយឥឡូវហ្នឹងតំងតំោយហ្នឹងតំងតំោយហ្នឹងចង់ តំងតំឲ្យមិន ហ៎ តំងតំឲ្យតំងតំឲ្យគេ ចង់ចង់និយាយថាចេះយើងអង្គុយតំងតំោយហ្នឹងមូលហេតុអី ពងអង្គុយចាំគេទៅហៅផឹកហ្នឹងហើយ ចុះមួយទៀតឯងចុះពេលដែលយើងទៅផឹកហើយយើងដឹងហើយថាពេលដែលយើងមកវិញគឺដឹងតែយើងជួបរឿងអីហើយ អឺជួបហ្នឹងហើយយើងវាយខ្ញុំហ្នឹងហើយ អាហើយហេតុអីមូលហេតុអីបានយើងនៅតែផឹកទៀត ទៅស្អីឃ្លាមផឹកហ្នឹងហើយ និយាយទៅសរុបមកគឺចំណងចំណូលចិត្ត ផឹកអើชอบสั่นតែតែតែស្បែកមួយចាសួរមួយណាសុំមួយណាសុំផឹកមួយថ្ងៃ អត់ អឺ អត់មានតែគេកាន់ឲ្យទៀតណា សុំសុំសុំមួយសុំសុំមួយសុំចដងបងប្អូនវិញណាកុំយកកដោតាមខ្ញុំ និយាយទៅបងប្អូនកុំយកគំរូតាមប្តីខ្ញុំថងថាប្តីខ្ញុំគាត់អត់ដែរដើរផឹកទេគឺគាត់ឈប់ផឹកត្រូវអត់ អូមកដល់ស្អែកនោះ មានអាគេបាញ់ណាខ្លះហ្នឹងថាមេម៉ាយសម័យឥឡូវសនុកញ៉ែសនុកញ៉ែខ្មោចអីឆាតទៅ3 4ថ្ងៃអីមិនដឹងតបផងចេះតែថាទេអីអូបើឲ្យតែលឺឲ្យតែឃើញមុខអានេះថាហ្នឹងអញចង់ទៀសមកដៃមែននេះខំឆាតទៅឡើង4 10 20នាក់អត់មានឃើញចូលមើលចូលតបផង សិតថាអូមេម៉ាយសម័យឥឡូវសនុកញ៉ែសនុកទៀកតងសនុកទៀកតងខ្មោចនេះ